បាទលោកនាងជាការឆ្លើយតបនៅអនិសាសដែលដាក់ចេញដោយសម្ដេចដេជូក្នុងការទប់ស្កាត់ជំងឺ COVID-19 ពីប្រទេសជិតខាងមានទាំងប្រទេសថៃប្រទេសវៀតណាមដែលកំពុងតែរីដាលហើយជាពិសេសទៀតបានបំលែងទៅជាមេរោគថ្មីនោះច្រកទ្វារព្រំដែនអន្តរជាតិប្រេចាកំពតបានបង្កើននៅការរឹតបន្តឹងបាទទៅលើការអនុវត្តសម្រាប់ការទប់ស្កាត់ COVID-19 នេះជាពិសេសបានបាទសម្រួលបន្ថែមទៀតសម្រាប់ការដោះដូរទំនិញបាទដែលជាយុទ្ធសាស្ត្រសម្រាប់បាទយុគសម័យកូវីដមួយនេះដែលយើងត្រូវការទប់ស្កាត់កូវីដ19ទាំងអស់គ្នាប្រធានទីស្នាក់ការត្រួតពិនិត្យច្រកទ្វារព្រំដែនអន្តរជាតិប្រេចាលោកង៉ែតសាវឿនបានឲ្យដឹងនៅថ្ងៃទី16ខែកុម្ភៈនេះថាច្រកទ្វារព្រំដែនអន្តរជាតិប្រេចាមានច្រកធំមួយនិងច្រករបៀងចំនួន3ហើយបច្ចុប្បន្នបានបើកដំណើរការតែច្រកធំមួយតែប៉ុណ្ណោះសម្រាប់ធ្វើការដោះដូរទំនិញនៅត្រង់ចំណុចព្រំដែនសយានយន្តដឹកទំនិញគ្រប់ប្រភេទនិងទំនិញផងត្រូវបានបាញ់ថ្នាំសម្លាប់មេរោគពេលចូលនិងពេលចេញទៅវិញហើយមនុស្សក៏ដូចជាអ្នកបើកបររថយន្តនិងកម្មករលើកដាក់ទំនិញក៏ត្រូវបានពិនិត្យសុខភាពនិងស្កេនកម្ដៅយ៉ាងម៉ត់ចត់ខណៈដែលច្រករបៀងស្លាបខាងឆ្វេងទាំងពីរនិងខាងស្ដាំមួយត្រូវបិទដំណើរការទាំងស្រុងតែម្ដងចំពោះបញ្ហាលួចឆ្លងដែនខុសច្បាប់នៅច្រកទ្វារព្រំដែនអន្តរជាតិប្រេចាកលោកបានដាក់ចេញនៅសេចក្តីណែនាំដោយឲ្យមន្ត្រីឈរជើងនៅតាមច្រកអនុវត្តតាមបទបញ្ជារបស់សម្ដេចជោឲ្យបានដាច់ខាតដោយមិនអនុញ្ញាតឲ្យប្រជាពលរដ្ឋទាំងសងខាងចេញចូលដោយមិនធ្វើចិត្តលិខិតនោះឡើយហើយក្នុងករណីមានលួចចេញចូលដែលខុសច្បាប់នឹងត្រូវទទួលទោសឬក៏ការផាកពិន័យលោកង៉ែតសាវឿនបានដឹងទៀតថាចាប់តាំងពីមានបទបញ្ជាបិទការធ្វើដំណើរឆ្លងកាត់ព្រំដែននៅច្រកប្រេចាកមិនមានជនឱកាសនិយមឬក៏អ្នកលួចឆ្លងដែនព្រំដែននោះទេហើយក្នុងនាមប្រធានច្រកលោកនិងមន្ត្រីជំនាញពាក់ព័ន្ធបញ្ញារដ្ឋាការពីបាននៅសន្តិសុខស្ដាប់ធ្នាប់និងសវត្ថិភាព 100% នៅតាមខ្សែបន្ទាត់ព្រំដែនតំបន់ច្រកទ្វារអន្តរជាតិប្រេចាកពិសេសការពីឲ្យបាននៅការលួចឆ្លងដែនដោយខុសច្បាប់ដើម្បីធានាដល់ប្រសិទ្ធភាពក្នុងការបង្ការទប់ស្កាត់ការរីករាលដាលនៃជំងឺ COVID-19 ពីខាងក្រៅចូលក្នុងប្រទេសកម្ពុជាជាទស្សនវិកជនជាទីមេត្រីចំពោះការចាក់វ៉ាក់សាំងបង្ការជំងឺ COVID-19 នៅប្រទេសកម្ពុជាវិញដែលគិតចាប់ពីថ្ងៃទី10ចាប់ខែកុម្ភៈឆ្នាំ2021នេះរហូតដល់ថ្ងៃទី15ខែកុម្ភៈពោលគឺម្សិលមិញយើងឃើញថាអ្នកចាក់វ៉ាក់សាំងនៅកម្ពុជាសរុបមានចំនួន 2,122 អ្នកហើយចារីឯនៅក្នុងចំណោមនេះមានស្រីចំនួន698នាក់និងប្រុសចំនួន1424នាក់នេះក៏ត្រឹមតួលេខម្សិលមិញដែលមិនទាន់បានបូកបញ្ចូលសម្រាប់ថ្ងៃនេះនោះទេ